ទូនោះហ្នឹងហើយមើលក្តាស់នោះជូតនេះកំពុងគិតថាស្រីអូនេះបងយូរទៅលឹងទៅលឹងទៅពីអាយនេះជូតស្រីប្រុសស្រីអីមិនអូនធំនឹងនិយាយស្ដាប់អញណាហើយពីគេទៅណាអញពើងកហ៎ដូចតិចខោតតែអញក៏ពើងកពើងកហ៎តែជឹកបើបើបើដាំទៅយូរទេតោះជូតម្ដងសម្រាប់ហ្នឹងជូតអើមើលហើយទីអីគេនឹងហ៎មើលហើយបងចាំមើលមកបន្តិចហ្នឹងនេះចាននេះមានអាយុកាលប្រហែលជាជាង40ឆ្នាំនិយាយទៅចាននឹងបងខ្ញុំទៀតឥឡូវបងខ្ញុំនឹងវាយូរដែរហើយខ្ញុំឥឡូវវា38ចាននេះចូលរវត្តជាង750ឆ្នាំបាក់ដៃនេះទឹកបាក់ដៃចោបាក់ដៃមុនជាហៀងមានអាសូចិនបែប
គេធ្វើនៅប្រទេសចិនទៅ